COVID-19 បំផ្លាញថ្មីដែលមានសមត្ថភាពចម្លងខ្លាំងជាងមុនត្រូវបានរកឃើញនៅកំណត់អត្តសញ្ញាណដំបូងនៅទ្វីបអាហ្រិកខាងត្បូងបានឆ្លងរាលដាលដល់បណ្ដាប្រទេសមួយចំនួនទៀតដែលធ្វើឲ្យរដ្ឋាភិបាលជំវិញពិភពលោកមានការព្រួយបារម្ភនិងកំពុងព្យាយាមបញ្ឈប់ការឆ្លងរាលដាលនេះ ប្រទេសមួយចំនួនបានហាមប្រាមមិនឲ្យអ្នកធ្វើដំណើរមកពីអាហ្រិកខាងត្បូងនិងប្រទេសជិតខាងក្បែរអាហ្រិកខាងត្បូងចូលមកកាន់ប្រទេសរបស់ខ្លួនដោយសារតែវីរុសបំផ្លាញថ្មីប្រភេទ Omicron អង្គការសុខភាពពិភពលោកWHO បានចុះវីរុសអូមីក្រុននៅក្នុងបញ្ជីថាជាប្រភេទវីរុសនៃការប្រួយបារម្ភនិងបាននិយាយថាវាអាចចំណាយពេលជាច្រើនសប្តាហ៍ដើម្បីដឹងថាតើវាមានការផ្លាស់ប្តូរនៃការចម្លងឬមានប៉ះពាល់ធ្ងន់ធ្ងរជាងវីរុសដទៃឬយ៉ាងណា យោងតាមលោកស្រីអេនជីលីឈីខូស៊ីដែលជាវិជ្ជបណ្ឌិតនិងជាប្រធានសមាគមវិជ្ជសាស្ត្រអាហ្រិកខាងត្បូងបានឲ្យដឹងថាអ្នកដែលចាក់វ៉ាក់សាំងរួចពេញលេញអាចប្រឈមនឹងហានិភ័យតិចតួចប៉ុណ្ណោះ្វីត្បិតតែវីរុសបំផ្លាញខ្លួនថ្មីអូមីក្រុនអាចចម្លងបានយ៉ាងឆាប់រហ័សនិងមានគ្រោះថ្នាក់ជាងវីរុសប្រភេទទម្រង់ដើមឬវីរុសបំផ្លាញខ្លួនដទៃទៀតក៏ដោយចំពោះអ្នកដែលអាចប្រឈមនឹងហានិភ័យជាងគេ គឺអ្នកដែលមិនចាក់វ៉ាក់សាំងមនុស្សវ័យចំណាស់អ្នកមានជំងឺប្រចាំកាយដូចជាទឹកនោមផ្អែមនិងបេះដូងអាការៈរបស់វីរុសនេះគឺអាចធ្វើទុកក្នុងរាងកាយមនុស្សទៅតាមវ័យប៉ុន្តែទម្រង់អាការៈរបស់វីរុសនេះខុសពីវីរុសទម្រង់ដើមបន្តិចគឺធ្វើឲ្យអស់កម្លាំងឈឺសាច់ដុំក្អកឡើងកម្ដៅជីពចោលលោតញាប់ប៉ុន្តែវីរុសនេះមិនធ្វើឲ្យអ្នកជំងឺបាត់បង់ក្លិនឬបាត់បង់រសជាតិឡើយ បច្ចុប្បន្នវីរុសអូមីក្រុនបានរាលដាលចូលក្នុងបណ្ដាប្រទេសក្នុងពិភពលោកចំនួន9មានដូចជាហុងកុងអូស្ត្រាលីអ៊ីតាលីអាល្លឺម៉ង់ហូឡង់ចក្រភពអង់គ្លេសអ៊ីស្រាអែលបូស្វ៉ាណានិងបេសិកនេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មានមីនសូមអរគុណចំពោះការគាំទ្រត្រយងBigNews